តនៅចាំការទៀតជិតដល់ថ្ងៃចុងសប្តាហ៍ទៀតហើយថ្ងៃនេះគឺខ្ញុំបានមកមើលទៅលើការតាំងពិព័រណ៍របស់ខ្មែរយើងតែម្ដងទាំងឃើញចម្លាក់គ្រឿងអលង្ការទាំងគ្រឿងរបស់នំនៃចំណីអាហារញ៉ាំអីហ្នឹងគឺសិតតែជារបស់ខ្មែរយើងភាគច្រើនតែម្ដងណាចឹងកុំឲ្យខាត់ពេលយូរមកតាមដាននៅក្នុងវីដេអូរបស់ខ្ញុំទាំងអស់គ្នាជម្រាបសួរសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Page Lisa ជាថ្មីថ្ងៃនេះខ្ញុំបានមកក្នុងសាជាម៉ងភូមិខ្មែរអ្នកធ្វើដែលជាការតាំងពិព័រណ៍ទៅលើគ្រឿងអាហារខ្មែរក៏ដូចជាគ្រឿងអលង្ការរបស់ខ្មែរយើងផងដែរនេះបងមានតាំងពីកម្មាមានតាំងពីគ្រឿងល្ខោនមានតាំងពីអីច្រើនមែនតើហ្មងហើយសំខាន់ថ្ងៃនេះខ្ញុំមកនេះក៏មនុស្សច្រើនដែរដោយសារតែគេមានលក់មុខម្ហូបមានលក់អីច្រើនមែនតើដូចផ្អែមដូចអីអញ្ចឹងនិយាយទៅគឺឆ្ងាញ់តំណងហ្មងហើយក៏មានលក់ណែមានលក់អីដែរបងសំខាន់គឺយើងភ្លក់ទៀតនិយាយទៅគឺថាកន្លែងមានភ្លក់ហ្នឹងគឺខ្ញុំនឹងធ្វើការភ្លក់មុនគេតែម្ដងចាបន្ទាប់មកយើងក៏ធ្វើការដើរមើលបន្តទៀតហើយមានមុខម្ហូបច្រើនមែនតើដែលពេលខ្លះខ្ញុំមិនដែលស្គាល់ទៀតហ៎ហើយនេះគឺខ្ញុំបានថតស្តូបទៅតិចតួចទេណាបើតែខ្ញុំថតទាំងអស់ស្តង់វិញគឺច្រើនតែម្ដងនេះគឺឃើញគាត់លក់ផ្អែមលក់គ្រឿងនំអីគឺតំណងមែនតើនេះតែគឺថាចាក់ថ្មីយកតែម្ដងចាដោយសារតែមានមនុស្សឈរទិញច្រើនគួរសមហើយកន្លែងអង្គុយរបស់គេក៏ច្រើនដែរអញ្ចឹងយើងមិនចាំពិបាកនៅក្នុងការរកកន្លែងអង្គុយអីទេធ្វើការសាកជាមួយនឹងផ្លែឯងជាបឋមទៅឆ្ងាញ់ដោយសារខ្ញុំជួយចិត្តផងអញ្ចឹងទៅគឺផ្អែមល្មមហ្មងដល់មកនេះយើងក៏ធ្វើការមកទិញផ្អែមបន្តទៀតប៉ុន្តែនេះគឺគេពងតែធ្វើបងនិយាយទៅគឺក្តៅតែម្ដងនេះឥឡូវខ្ញុំក៏ធ្វើការមកភ្លក់ព្រោះរសជាតិនំគឺឆ្ងាញ់មកល្មមបងនិយាយទៅគឺឈ្ងុយដូងផងឈ្ងុយនំដែលនៅក្នុងនោះរសជាតិមកយើងបងខ្ញុំអត់ដឹងថាត្រូវព័ត៌មានមកយើងដឹងតែថាវាឆ្ងាញ់តបមកខ្ញុំក៏ធ្វើការទៅដើរទិញជាមួយនឹងនំនេះអាកាពោតអញ្ចឹងហើយបងនិយាយទៅគឺថាមួយចាននេះតម្លៃសមរម្យមែនតើថាបានច្រើនទៀតលក់លើកដំបងចានិយាយទៅគឺស្តៀងទៅនឹងនំមកខៅយើងដែរទេគ្រាន់តែឈ្ងុយពោតហើយរៀងទន់ឆ្ងាញ់មែនតើចំពោះនំនេះគឺខ្ញុំទៅញ៉ាំបានលើកទី1ប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្ញុំចូលចិត្តតែម្ដងហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរអរគុណបងប្អូនអ្នកគ្នាសម្រាប់ការតាមដានទស្សនាក្នុងវីដេអូមួយនេះបើសិនជាការនិយាយរបស់ខ្ញុំខុសឆ្គងលើលោកក៏សូមអធិស្ឋានទុកជាមុនផងណាជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាយបាយ